បងប្អូនណាមកដល់ថ្ងៃទី16ខែ9 2025ដដែលនេះទាហានសៀមប្រមាណ30នាក់បានចូលមកដាក់បណ្ណាលួសព័ទ្ធសារជាថ្មីនៅឃុំជោគជ័យបន្តទៀតហើយណាបងប្អូនអញ្ចឹងបងប្អូនមកដល់ពេលនេះគឺកម្ពុជាឈប់និយាយរឿងបត់ឈប់បាញ់ទៅពេលនេះមិនមែនកម្ពុជាគោរពបត់ឈប់បាញ់ទេគឺកម្ពុជាគោរពបត់អត់អីបាញ់អាហ្នឹងបានវាត្រូវណាបងប្អូនខ្ញុំធ្លាប់បាននិយាយហើយថារឿងគោរពបត់ឈប់បាញ់ណាវាតថាភាគីទាំងសងខាងមិនបំពេញនៅតំបន់ដែលមុនឈានទៅដល់ការចរចាបត់ឈប់បាញ់ដោយតំបន់ដែលច្បាំងគ្នា5ថ្ងៃប៉ុន្តែជាក់ស្ដែងសៀមវាមកឡោមព័ទ្ធដល់តំបន់ដែលមិនពាក់ព័ន្ធជាមួយនឹងចំនួននៃការធ្វើសង្គ្រាម5ថ្ងៃដែលចរចានៅក្នុងបត់ឈប់បាញ់គេមកព័ទ្ធផ្ទះប្រជាជនឥឡូវគេវាយផ្ទះប្រជាជនគេវាយតាំងពីប៉ោះយាមណាហើយឥឡូវគេធ្វើលៀនឋានរឹងមាំនៅលើដីខ្មែរទៀតក៏ឯងលើកហេតុផលតែមួយគត់គឺគោរពបត់ឈប់បាញ់ធៀបពិតគឺគោរពបត់អត់អីបាញ់តែប៉ុណ្្នឹងទេបងប្អូនឈឺចាប់បងប្អូនហើយយើងនិយាយឡើងមានអាភ្លើមួយចំនួនវានិយាយថាម៉េចហែងផងឲ្យខ្មែរទៅធ្វើសង្គ្រាមច្បាំងយកវិញឲ្យស្លាប់តាហ៊ានទៀតមែនខ្មែរមកមានពួកអាកិតដូចពួកអាខួរក្បាលពួកហែងអស់ហ្នឹងហើយបានជាទឹកដីខេបនៅបច្ចុប្បន្ននេះម៉េចហែងផងចង់យកសន្តិភាពទៅដូរជាមួយទឹកដីឬក៏យ៉ាងម៉េចខ្ញុំមិនដែលលើកទឹកចិត្តឲ្យយើងទៅធ្វើសង្គ្រាមដើម្បីឲ្យមានការបង្ហូរឈាមតទៅទៀតទេប៉ុន្តែយើងត្រូវមើលលក្ខខណ្ឌដែរក្របត់ឈប់បាញ់ប៉ុន្តែគេមកឡោមព័ទ្ធកន្លែងថ្មីទាហានសៀមវាយកបលាលុះមកព័ទ្ធវាមិនប្រើអាវុធយើងក៏មានសិទ្ធិមិនប្រើអាវុធយើងក៏មានសិទ្ធិទៅរើបលាលុះដូចគ្នាដែរហេតុអីក៏យើងមិនធ្វើប៉ុន្តែឥឡូវប្រជាជនលោកឆ្លាតដែរលោកឲ្យទាហានលោកដៃប្រជាជនលោកជាអ្នកទៅរើតែខ្លួនឯងពួកអីវាអត់មានអីទុកចិត្តទៀតបងប្អូនលែងទុកចិត្តរដ្ឋាភិបាលចឹងមានតែប្រជាជនខ្លួនឯងជាអ្នកការពារសម្បុកដោយខ្លួនឯងតែម្ដងឈឺចាប់បងប្អូនសម័យនេះអត់មានសម័យណាដែលសៀមវាឈ្លានពានសបាយដូចសម័យនេះទេគ្រាន់តែហេតុផលបត់ឈប់បាញ់មួយសៀមវាឈ្លានពានបានគ្រប់កន្លែងទាំងអស់គិតមើលទៅបងប្អូនសួរថាមកដល់ពេលនេះនរណាស្រឡាញ់ជាតិនរណាក្បត់ជាតិបងប្អូនគិតមើលខ្លួនឯងទៅចាំបានខ្ញុំចាំថ្ងៃមុនដូចតាសុកគាត់អារឿងគាត់ត្រូលលាយធរទីអីតិចខ្ញុំថាត្រូវមែនបាទហើយកុំព្យាយាមបិទភ្នែកប្រជាជនទៀតណាប្រជាជនលែងល្ងងហើយកុំដាក់ក្រុមការងារឥឡូវនេះបងប្អូនណាគេចាប់ដើមជិះ account ខ្មោចមកខមមិន account ខ្ញុំច្រើនទៀតហើយបងប្អូនគេមកបន្លំធ្វើដូចគេនឹង fan ខ្ញុំអីចឹងទៅគេធ្វើអីណាបាត់បង់ជំនឿទុកចិត្តលេងចង់ស្ដាប់អីឯលេងសំខាន់តែនិយាយការពិតណាហើយខ្ញុំនិយាយខ្ញុំសង្ឃឹមថាអស់លោកគួរតែមានវិធានការហើយពេលខ្លះយើងកុំគិតថាដើម្បីការពារអំណាចសុខចិត្តឲ្យគេយកអីយកទៅនោះវាអត់ត្រូវទេបាទហើយពន្លឿនការប្តឹងទៅកាន់អន្តរជាតិឲ្យបានលឿនជាងនឹងបំផុតហើយដូចខ្ញុំនិយាយអញ្ចឹងមិនបាច់ធ្វើសង្គ្រាមតក៏បានដែរគេដាក់បលារស់ពន្រាយយើងក៏មានសិទ្ធិរស់បលារស់ដូចគ្នាដែរហើយខ្ញុំធ្លាប់បានប្រាប់ហើយខ្ញុំថាពេលដែលយើងរើបលារស់ហ្នឹងយកកាមេរ៉ាថ្លៃថតចាប់សកម្មភាពឲ្យបានថាតាហ៊ានខ្មែរអត់មានបំពាក់អាវុធបាញ់ទេហើយបើសិនយើងពងរើបលាលុះសៀមវាយកអាវុធមកតតាំងអានឹងសៀមជាអ្នកបំពេញបត់ឈប់បាញ់និយាយថាយុទ្ធសាស្ត្រស្រួលប៉ុណ្ណឹងអត់មានពិបាកទេបងប្អូនហើយបើយើងនិយាយទៅគេថាចុះហែងខ្លាំងហែងក៏មិនមកមើលខ្លួនឯងមកហែងក៏មិនឡើងមកការពារខ្លួនឯងមកខ្ញុំសួរថាបងប្អូននិយាយយកអីបិទភ្នែកបងប្អូនមែនសង្គមសពថ្ងៃយ៉ាងម៉េចអ្នកដែលរិះគន់រដ្ឋាភិបាលតើមានសមត្ថភាពអាយុជីវិតទេនៅពេលដែលចូលក្នុងស្រុកវិញអានឹងវារឿងតែប៉ុណ្្នឹងបើសិនជាសង្គមយើងអ្នករិះគន់អាចចូលក្នុងប្រទេសបានស្រួលដូចសង្គមគេដែលអត់មានបញ្ហាពួកខ្ញុំឡើងទៅបាត់ហើយឡើងទៅយូរណាស់ហើយនិយាយគ្នាស្រួលស្ដាប់កន្លែងហ្នឹងចុះបាទអរគុណ